តើអីទៅជាម៉ាស៊ីនឆូតកាតអីទៅជាម៉ាស៊ីនឆូតកាត POS ហេតុអីបងបងទាំងអស់គ្នាត្រូវមានម៉ាស៊ីននេះតើម៉ាស៊ីននេះផ្ដល់អត្ថប្រយោជន៍អីខ្លះសម្រាប់បងបងនៅពេលដែលបងបងប្រកបអាជីវកម្មហើយប្រើប្រាស់ជាមួយនឹងម៉ាស៊ីនហ្នឹងសម្រាប់ម៉ាស៊ីននេះដែរគឺជាម៉ាស៊ីនទូទាត់សាច់ប្រាក់តាមប្រភេទអេឡិចត្រូនិកដែលបងបងអាចទូទាត់សាច់ប្រាក់បានមិនថាជាមួយនឹងធនាគារតូចធំឬមួយក៏ Visa Card និង Mastercard ទេគឺបងបងអាចទទួលការទូទាត់តាម POS ម៉ាស៊ីនអេឡិចត្រូនិកនឹងបានទាំងអស់ដែលគេហៅថាម៉ាស៊ីនឆូតកាតនឹងអញ្ចឹងអ្វីដែលសំខាន់នៅលើម៉ាស៊ីននេះដែរខ្ញុំសូម recommend ជូនទៅសម្រាប់បងបងដែលគាត់ប្រកបអាជីវកម្មបើកជាប្រភេទហាងតូចធំគឺគ្រប់ប្រភេទអាជីវកម្មទាំងអស់គឺបងបងគួរតែមានម៉ាស៊ីននេះព្រោះម៉ាស៊ីននេះអាចជំនួយបងបងនៅក្នុងការ pay សាច់ប្រាក់ទៅលើភ្ញៀវបានដោយសុវត្ថិភាពមិនថាភ្ញៀវជាតិឬមួយក៏ភ្ញៀវអន្តរជាតិទេដែលយើងគ្រាន់តែមានជាមួយនឹង Visa Card និង Mastercard គឺបងបងអាចប្រើប្រាស់ការទូទាត់នេះទៅតាមម៉ាស៊ីនបានហើយហើយមានសុវត្ថិភាពខ្លាំងមែនទែនហើយធ្វើឲ្យបងបងអត់ចំណាយពេលយូរនៅក្នុងការទូទាត់ទេហើយតើអីទៅដែលមានផលចំណេញសម្រាប់បងបងប្រើប្រាស់ជាមួយនឹងម៉ាស៊ីននឹងដែរតើបងបងអាចប្រើប្រាស់ម៉ាស៊ីននឹងតាមរបៀបណាប្រើប្រាស់ជាមួយនឹងធនាគារណាអញ្ចឹងបងបងមកស្ដាប់